បាទសូមគោរពនិងជម្រាបសួរតរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានប៉ព័រមីនៅក្នុងមណ្ដាយសង្គម YouTube ជាទីមេត្រីនៅក្នុងវិលីខណៈនេះដែរឆ្លាតលើយកណាអត្តបទព្រមៀនថ្មីមួយទៀតឲ្យសម្រាប់ចាជុនពុកម៉ែបងប្អូនទស្សនាកំសាន្តនឹងមានចំណងជើងថាអបអោសាទរយុវជនសម្រាមត្រូវបានក្រុមហ៊ុនវិនិយោគក្នុងស្រុកមួយបានធ្វើការបណ្ដាក់ទុនលើកសិកម្មលើផ្ទៃដី10ហិកតាដោយមានការចំណាយទុនដល់ទៅ តាមមុននឹងខ្ញុំចុចតរក្រុមសាននៃអត្ថបទខាងក្រោមសូមពុកម៉ែបងប្អូនបាទកុំភ្លេចជួយ subscribe like និង share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទជាជាប្រិមត្តធ្លាប់បានដឹងឲ្យអំពីសកម្មភាពរបស់យុវជនមួយក្រុមមានគ្នាប្រមាណជាង10នាក់បាទនរគ្នាប្រមោះប្រដំបង្កើតជាកំឡាំងក្រោមការដឹកនាំដោយប្រសសង្ហាសានដារ៉ាវីតដែលដែលកាលពីដំបូងពួកគេបានមកចម្រៀននាំគ្នាប្រមោះសម្រាប់នៅម្ដំ ប្រឡាយបាទបងត្របែកទម្រាំតែអាចប្រម៉ូសំរាមចេញអស់នោះគឺបានចំណាយពេលអស់ជាច្រើនថ្ងៃយ៉ាងណាមិញនៅថ្ងៃនេះបាទទី1ខែកក្កដាឆ្នាំ2020យោងតាមកេននី Facebook របស់យុវជនសំរាមបានប្រាពីរដំណឹងដ៏ល្អមួយទៅកាន់មហាជនដ៏មានខ្លឹមសាររៀបរាប់ដូចតទៅកុំបំផ្លាញអ្នកដទៃដើម្បីខ្លួនឯងសុំទោសបងប្អូនរឿងបញ្ហា ខ្វាយទុនប្រតាមស្នេហាឬធ្វើការរំសាយក្រមយុវជនសម្រាប់ប្រសតាមរស្ណែគឺសត្វតែជាព័រមៀនខ្លាំងៗដែលក្រមអ្នកវិភាកមួយចំនួនគាត់បង្កើតឡើងតាមរយៈរូបភាពចាញ់ពីការសម្ដែងវីដេអូបំណោះខ្ញុំក៏មិនបានប្រកាសខឹងនឹងអវ័យបាទដែរគាត់សរសេរដែរប៉ុន្តែថ្ងៃនេះជាឱកាសដែលបាក់កាត់មានការសបផ្សាយរឿងអាស្រូវនេះផងដែរមកខ្ញុំក៏ចង់ជម្រាបដល់បងប្អូនប្រជា យុវជនបានទទួលថាក្នុងរយៈពេលប្រមាណខែមកនេះពួកយើងជាយាមបង្កើតបណ្ដាញក្រុមយុវជនថ្មីមួយទៀតមានឈ្មោះថាកសិករទំនើបបើសំតោះកសិករទំនើបដែលកំពុងធ្វើការងារតាក់ទងទៅនឹងកសិកម្មនៃការផលិតចំណីអាហារសុខភាពដូចជាចិញ្ចឹមដង្កូវចិញ្ចឹមត្រីចិញ្ចឹមបង្កងចិញ្ចឹមខ ջ ោង នៅលើផ្ទៃអីដល់ផ្នែកតារក្រមការបណ្ដាក់ទុនរបស់ក្រុមហ៊ុនវិនិយោគក្នុងស្រុកដែលជឿជាក់ថាបើក្រុមយើងនឹងមានក្តីរំពឹងទុកលើការជឿនលឿនផ្នែកកសិកម្មបើកម្ពុជាស្រឡាញ់ប្រទេសកម្ពុជាដែលមានការចំណាយទុនលើសពីកន្លះលានដុល្លារដូច្នេះហើយតែខ្ញុំមានក្តីរំពឹងទៅលើបាទការជិវរថយន្តបាទមោះបាទធូលីបើសំដៅបោមធូលីក៏ដូចជាមានមហិ បងប្អូនជាទីតេបាទសង្ឃអាគៀខ្ពស់សម្រាប់លើកទឹកចិត្តដល់បកគលដែលមានចន្ទៈទាំងអស់សូមអរគុណមានឱកាសបាទរើសសម្រាមជាមួយគ្នាបាទអញ្ចឹងសម្រាប់អត្តបតប្រមានាតេតងទៅនឹងក្រុមយុវជនសម្រាមបាទក៏មានតែប៉ុណ្ណឹងខ្ញុំបាទសូមអរគុណសូមគោរពលា